ខុសដូចវាយឆ្កែខុសបើក្រឡេកទៅមើលលើសុភាសិតមួយឃ្លានេះគឺមានមនុស្សតិចតួចណាស់ដែលបានស្គាល់សុភាសិតមួយនេះត្បិតតែគេពុំសូវបានឮសុភាសិតនេះមែនតែសុភាសិតនេះមានន័យខ្ពង់ខ្ពស់គួរឲ្យគិតពិចារណាហើយអត្ថន័យរបស់សុភាសិតនេះគឺវិបតិសរ័យនៅកំហុសដែលធ្វើឥតពិចារណានេះគ្រាន់តែជាអត្ថន័យរបស់សុភាសិតមួយឃ្លានេះតែប៉ុណ្ណោះចំណែកឯន័យអត្ថាធិប្បាយវិញគឺនៅរាល់កំហឹងគឺតែងតែធ្វើឲ្យមនុស្សវង្វេងលែងបានគិតពិចារណាម្ល៉ោះហើយនៅរាល់អ្វីៗគ្រប់បែបយ៉ាងដែលបានធ្វើទាំងអស់គឺធ្វើទាំងកំរោលលុះដល់គេស្ងប់អារម្មណ៍ក្រើកក្រោធទើបដឹងថាខុសប៉ុន្តែអ្វីៗជ្រុលហួសអស់ទៅហើយដូច្នេះគេនៅសល់តែសេចក្តីសោកស្ដាយប៉ុណ្ណោះមានរឿងមួយដែលអ្នកប្រាជ្ញបុរាណបានលើកនិទានជាតួយ៉ាងដូចតទៅមានមហាសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិមហាសាលគាត់ចិញ្ចឹមឆ្កែកំណាច500ក្បាលដើម្បីការពារទ្រព្យសម្បត្តិនៅយប់មួយមានចោរ500នាក់បានជីករូងក្នុងដីមកដល់ឃ្លាំងទ្រព្យពួកចោរក៏បានជញ្ជូនអីវ៉ាន់ជាច្រើនចេញទៅតាមរូងក្រោមដីឯឆ្កែទាំង500ក្បាលក៏ដេញខាំចោរទាំង500នាក់ស្លាប់ក្នុងរូងអស់ទៅលុះព្រឹកឡើងសេដ្ឋីដឹងថាបាត់អីវ៉ាន់អស់គាត់ក្រើកក្រោធជាខ្លាំងក៏អញ្ជើញឲ្យគេយកឆ្កែទាំង500ក្បាលទៅសម្លាប់ចោលអស់ទៅ3ថ្ងៃក្រោយមកសិទ្ធិបានធំក្លិនស្អុយអសោចទើបដឹងថាជាខ្មោចចោលទាំង500នាក់ដែលឆ្កែបានខំសម្លាប់សិទ្ធិមានវិបដិសរីកើតក្តីក្តុកក្តួលជាខ្លាំងនឹងស្ដាយរាល់កំហុសដែលខ្លួនបានធ្វើរួចទៅហើយសូមចុច Like និងចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តមក